បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតែតានិយមតាមដានព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube បាទថ្ងៃនេះនៅវត្តត្រឡប់ជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹង Channel Medium You របស់ខ្ញុំបាទក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលទាក់ទងជាមួយនឹងវិស័យកីឡាប្រដាល់គុណខ្មែរដែលធ្វើការប្រកួតគ្នាយ៉ាងស្វិតស្វាញបាទរយៈពេល5ទឹកពេញតែម្ដងគឺបាទព័ត៌មាននេះមានចំណងជើងថាគ្រូមន់សមេតហួសចិត្តប្រាក់រង្វាន់លេខ1បាន 10,000 ដុល្លារលេខ2បាន 1,000 បាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចែកសារម្នាក់មួយ Subscribe ឬពីជាវនឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅប្រចាំថ្ងៃសូមរីរាយស្ដាប់ជាមួយខ្ញុំបាទដូចតទៅនេះលោកជួនសំដែងគ្រូបដារបស់មន់សមេតលើកឡើងតាម Facebook ហួសចិត្តនឹងប្រាក់រង្វាន់វគ្គផ្ដាច់ប្រត King of Fighter អេអមរីពូថងអ្នកលេខ1បានទទួល 10,000 ដុល្លារឯចំណែកចំណាត់ថ្នាក់លេខ2បានត្រឹមតែ 1,000 ដុល្លារទៅវិញនេះបើតាមការបង្ហោះលើ Facebook លោកជួនសំណាងគ្រូបំវឹកប្រចាំក្លឹបកងរាជចសីមានរិទ្ធនឹងជាគ្រូរបស់មនសមេតលើកឡើងការហួសចិត្តចំពោះប្រាក់រង្វាន់ដែលកម្ពុជា King of Fighter ផ្ដល់ជូនលេខ1លេខ2ខុសគ្នាឆ្ងាយពេកគ្រូបដារូបនេះបន្ថែមទៀតថាតាំងពីធ្វើការខាងប្រដាល់ជាច្រើនឆ្នាំមកនេះមិនដែលឃើញថាការផ្ដល់ប្រាក់រង្វាន់ខុសគ្នាច្រើនបែបនេះទេចំពោះការផ្ដល់ប្រាក់រង្វាន់តិចបែបនេះគឺមិនស័ក្តិសមទៅនឹងការចំណាយពេលបកហាត់សាច់ស្រស់ឈាមស្រស់វាអាចនឹងធ្វើឲ្យកីឡាករបាក់ទឹកចិត្តហើយគ្មានអ្នកណាចង់ប្រកួតទៀតទេរំលឹកដែរថាវគ្គផ្ដាច់ព្រ័ត្រកម្មវិធីដណ្ដើមពាន King of Fighter របស់សង្វៀនហងមាសកាលពីថ្ងៃសៅរ៍ទី3ខែកក្កដាឆ្នាំ2021នេះបានបញ្ចប់ទៅហើយដោយជើងឯកបានលើ A Amrin Puthong លេខ2 Mon Samet អ្នកលេខ1បាន 10,000 ដុល្លារស្មើនឹង40លានរៀលចំណែកអ្នកលេខ2គឺបាន 1,000 ដុល្លារស្មើនឹង4លានរៀលបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នានេះជាការលើកឡើងរបស់លោកគ្រូជួនសំណាងដែលជាគ្រូបង្វឹកផ្ទាល់របស់កីឡាករបាទក៏មន់សមេតដែលទៅវាបានប្រាក់រង្វាន់គឺខុសគ្នាឆ្ងាយតែម្ដងជាចំចប់នៃព័ត៌មាននេះក៏សូមថ្កោលអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទរាល់កំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើសលប់ខ្វះខាតចំណុចណាមួយបាទនៃការអានព័ត៌មាននេះក៏សូមមេត្តាករុណានិងអភ័យទោសផងបាទសូមអរគុណនិងសូមជម្រាបលា